ប្រជាពលរដ្ឋបានបង្ហាញការកោតសរសើរនិងគាំទ្រចំពោះអៃដាមហ៊ុនម៉ាណែតដែលពិតជាស័ក្តិសមខ្លាចជាបេក្ខជននាយករដ្ឋមន្ត្រីនៅក្នុងពេលខាងមុខក្រោយការប្រកាសជាសាធារណៈរបស់សម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីដែលគាំទ្រឯកឧត្តមហ៊ុនម៉ាណែតកូនប្រុសច្បងជាបេក្ខជននាយករដ្ឋមន្ត្រីប្រជាពលរដ្ឋទូទៅបានបង្ហាញការគាំទ្រការប្រកាសរបស់សម្តេចនាយកនិងបានកោតសរសើរចំពោះឯកឧត្តមហ៊ុនម៉ាណែតថាជាធនធានដ៏ឆ្នើមមួយរូបរបស់កម្ពុជាពោពេញទៅដោយសមត្ថភាពនិងទេពកោសល្យខ្ពស់ព្រមទាំងមានគុណធម៌សីលធម៌ដ៏ល្អនិងទទួលបានការស្រឡាញ់ពីសំណាក់ប្រជាជនទូទៅចំណែកមតិខ្ញុំក៏ខ្ញុំគាំទ្រទៅលើតាមគំនិតរបស់សម្តេចដែរដោយសារអីគាត់រៀនតាមផ្នែកយោធានៅសហរដ្ឋអាមេរិកហើយគាត់កាន់មកជំនាញខាងហ្នឹងទៀតអញ្ចឹងគាត់មានជំនាញច្បាស់លាស់ក្នុងការគ្រប់គ្រងហ្នឹងហើយគាត់យល់ពីផែនការដឹកនាំខាងរដ្ឋបាលផ្សេងផ្សេងទៀតអញ្ចឹងបានជាខ្ញុំគាំទ្រគាត់ដល់ជំនាញហ្នឹងទី1សមត្ថភាពទី2ការដឹកនាំរបស់គាត់ល្អហើយការចូលរួមក្នុងសង្គមបច្ចុប្បន្នដូចជាខាងផ្នែកយើងរបស់គាត់ក៏អញ្ចឹងដែរខាងដូចជាខាងពេទ្យដាច់កាហ្វេកូវីដយើងហ្នឹងគាត់ជាអ្នកដឹកនាំដែរចំណែកខ្ញុំគឺពិតជាគាំទ្រចង់ឲ្យគាត់ធ្វើជានាយករដ្ឋមន្ត្រីបន្តពីសំណាក់ដែរទៅគិតពីសមត្ថភាពនឹងការដឹកនាំគាត់ល្អហើយណាមួយបានគាត់បានសិក្សាពីឪពុកគាត់តទៀតអញ្ចឹងគាត់ប្រកាសជាយកគំរូតាមគាត់ដែរពីសមត្ថភាពរបស់គាត់គឺគាត់កម្រិតបទចំណេះដឹងរបស់គាត់គឺខ្ពស់បាទគាត់ជាបុគ្គលម្នាក់ដ៏ឆ្នើមបើសម្រាប់ខ្ញុំគឺខ្ញុំគ្រប់គ្រងពេញទំហឹងដល់នៅជានៅប្រសាសន៍របស់សម្តេចនាយកដែលគាត់បានគ្រប់គ្រងបេក្ខភាពឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបេក្ខភាពបន្តវិញជានាយករដ្ឋមន្ត្រីនៅថ្ងៃមុខគាត់ជាបុគ្គលម្នាក់ដែលមានសមត្ថភាពខ្ពស់រស់រាយសុភាពរាបសារប៉ុន្តែមើងម៉ាត់គឺខ្ញុំចិត្តខ្ញុំដូចខ្ញុំនិយាយប្រាប់បងប្អូនគឺខ្ញុំគ្រប់គ្រងពេញទំហឹង 100% មកសម្រាប់បេក្ខភាពរបស់គាត់នេះអាដាមហ៊ុនម៉ាណែតគឺជាគុណធានដែលស័ក្តិសមបំផុតសម្រាប់ជានាយករដ្ឋមន្ត្រីនៃរាជាណាចក្រកម្ពុជានាពេលអនាគតព្រោះលោកគឺជាគុណធានយុវជនតែមានសក្តានុពលដូចជាពេលថ្មីថ្មីនេះលោកបានដឹកនាំក្រុមគ្រូពេទ្យជាបាលអ្នកជំងឺកូវីដទូទាំងប្រជាជនចាក់កម្ពុជាឃើញទទួលបានលទ្ធផលល្អប្រសើរជាទីបំផុតគឺឯកឧត្តមហ៊ុនម៉ាណែតស័ក្តិសមបំផុតបាទសូមខ្ញុំសូមគាំទ្រពេញទំហឹងម្ដងបាទគាត់មានលក្ខណៈល្អខាងពីជំងឺកូវីដចៅចៅខ្ញុំបានឈឺនៅកោះពេជ្របានគាត់ចាហើយបានគាត់ឲ្យបំពន់តាំងពីចំណីអាហារដែលនៅក្នុងនឹងឆ្នាំពេទ្យឆ្នាំអីបានវាបានសុខសบายរហូតដល់ឥឡូវហ្នឹងទៅចាយចាយគាត់មានគាត់អាចទាំងធ្វើបានចំពោះឪពុករបស់គាត់ចឹងដែរចំណិចដែលគាត់ទន់ខ្លួនចំពោះប្រជាជនហើយគាត់ចេះខំប្រឹងខំប្រឹងបំផុតគឺការតស៊ូចំពោះគាត់ហើយគាត់មើលឃើញដែលយើងឈឺឈឺគ្រប់គ្នាហ្នឹងគាត់បំពន់គ្រប់ត្រឲ្យដូចសម្ដេចដូចសម្ដេចហ៊ុនសែនអញ្ចឹងគាត់តស៊ូការប្រកាសរបស់សម្ដេចនាយករដ្ឋមន្ត្រីធ្វើឡើងក្នុងឱកាសដែលសម្ដេចអញ្ជើញសម្ពោធផ្លូវនិងប្រព័ន្ធប្រតិកម្មទឹកកខ្វក់កាលពីថ្ងៃទី2ខែធ្នូឆ្នាំ2021នៅខេត្តព្រះសីហនុបាទទោះបីជាមានការគ្រប់ត្រួតពីសម្ដេចនាយកនៅក្នុងការគ្រប់ត្រួតបេក្ខជនឯកឧត្តមហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៅពេលអនាគតក៏ពិតមែនប៉ុន្តែសម្ដេចនាយកបានបញ្ជាក់ថាដំណែងនាយករដ្ឋមន្ត្រីនេះដាច់ខាតគឺត្រូវឆ្លងកាត់នៃដំណើរការបោះឆ្នោតពីប្រជាពលរដ្ឋ